laptop ប្រកាសបិទបញ្ចប់ការធ្វើសំយុទ្ធដកជូកជីនៅសំយុទ្ធតពនូក្លេអ៊ែកងនីវីចំបាំងនិងកង តបអកដែលបិទបញ្ចប់នៅថ្ងៃទី28តុលាសេចក្តីប្រកាសព័ត៌មានរបស់ក្រុមអង្គការយូធ ින ាតូនៃសន្ធិសញ្ញាអាតឡង់តិចខាំងជើងបានឲ្យដឹងនៅថ្ងៃទី29តុលានេះដោយបានប្រកាសថាការធ្វើសមយុទ្ធរបស់ខ្លួនដែលបានប្រព្រឹត្តទៅរយៈពេលប៉ុន្មានថ្ងៃមកនេះបានបិទបញ្ចប់ហើយគឺការពីថ្ងៃទី28តុលាដោយការបិទបញ្ចប់ប្រកបដោយជោគជ័យសមយុទ្ធនេះ ដែលគេហៅថាសមយុទ្ធ Strike for NATO ដោយកងកម្លាំងមកពី15ប្រទេសក្នុងនោះមានទ័ពអាកាសយន្តហោះចម្បាំងមានកងនាវានិងកងនាវាផ្ទុកយន្តហោះរបស់សាររដ្ឋអាមេរិក USS DW8 Bous បើតាមស្គ្រីបប្រកាសព័ត៌មានរបស់អង្គការ NATO បាននឹងថាសមយុទ្ធនេះគេហៅថា កងយោធានិងកម្លាំងគាំទ្រសម្រាប់ NATO Strike Force NATO ដែលហាក់ការជាមួយនឹងកងនាវាទី6របស់សាររដ្ឋអាមេរិកក្នុងនោះរួមមានទាំងក្រុមកងនាវាយោធា Neptune ផងដែរហើយវាជាសមយុទ្ធដំណាក់កាលទី8របស់ NATO សម្រាប់ឆ្នាំ2022នេះសមយុទ្ធនេះត្រូវបាន NATO អាង្ការជាការប្រកាសនៅកម្លាំងរួមគ្នារបស់ក្រុម NATO បទទុប៣សមយុទ្ធនេះធ្វើឡើងតែចំនួន15ប្រទេសតែប៉ុណ្ណោះគឺ15ប្រទេសទៀតត្រូវដាក់ក្នុងលក្ខណ្ឌនៃទពំប្រំរងឬក៏ប្រន្តបត្តិការនិចក្រមកម្រិតសង្កេតការជាការប្រកាសព័ត៌មានរបស់អង្គការ NATO បានឲ្យដឹងទៀតថាសមយុទ្ធនេះគឺ NATO មានយុទ្ធសាស្ត្រទូលំទូលាយដើម្បីបញ្ឆាញក្នុងការរួមកម្លាំងគ្នាផ្នែកទ័ពជើងទឹកនិងទ័ពជើងអាកាសនៃក្រម NATO សម្ដៅ តុបតូលអត្តពលរបស់គូសត្រូវនៅប្រឆាំងអំពើភេរកម្មលំហរអាកាសនៅដែនសម្បត់មួយវិញទៀតសម្យុទ្ធនេះក៏ធ្វើឡើងដើម្បីធានាផលប្រយោជន៍ដល់បណ្ដាប្រទេសនៅអឺរ៉ុបនិងនៅពិភពលោកជាពិសេសដើម្បីការពីផលប្រយោជន៍របស់សមាជិកអង្គការណាតូដែលមាន30%មេដឹកនាំធ្វើសម្យុទ្ធនេះលោកធីម៉ាស់អ៊ីជី ដើម្បីជាការនៃกองตอบ NATO ទទួលបន្ទុកការធ្វើសម្មយុទ្ធដំណាក់កាលទី8នេះរួមទាំងសាកាជាមួយនឹងកងនាវាសារដ្ឋអាមេរិកទី6នៃក្រុមនាវាផ្ទុកយន្តហោះ USS Wahoo បានប្រព្រឹត្តទៅនៅលើលំហអាកាសនិងនៅលើសមុទ្រនៃប្រទេស Portugal អង់គ្លេសនិងបែលស៊ិក អគ្គលេខាធិការអង្គការយោធា NATO Jens Stoltenberg បានបានទៅធ្វើទស្សនកិច្ចនិងបានជិះលើនាវា oplankton របស់សាររដ្ឋអាមេរិក USS GW Bush បានឲ្យដឹងថាការធ្វើសន្យុត្តនេះប្រព្រឹត្តទៅពីថ្ងៃទី25ដល់ថ្ងៃទី28តុលាហើយសន្យុត្តនេះលោកអះអាងថាគឺដើម្បីឆ្លំបញ្ចាំងពីសមត្ថភាពពិតៗរបស់ក្រុមយោធា NATO និងកម្លាំងរួមរបស់ NATO សម្ដៅ ធ្វើឲ្យ NATO មានសក្តានុពលផ្នែកយោធាលឹះលុបនៅលើពិភពលោកហើយក៏សម្ដៅពង្រឹងសមត្ថភាពរបស់ NATO ក្នុងការការពារដែនទឹកដែនដីរបស់ប្រទេសសមាជិករបស់ខ្លួនទាំងអស់ដែលមាន30ប្រទេសនេះមកតាមលោកអគ្គលេខាធិការយោធា NATO រូបនេះបានដឹងថាសពយុទ្ធនេះប្រព្រឹត្តទៅដោយមានយន្តហោះចម្បាំងជាង70គ្រឿងនាវាចម្បាំងជាង20គ្រឿងនិងកងទ័ព5000នាក់ មកពីប្រទេសចំនួន26ប្រទេសក្នុងនោះក៏មានប្រទេសដៃគូរបស់ NATO ផងដែរប៉ុន្តែយន្តហោះចម្បាំងត្រូវបានដឹកកម្មការមកថាយកមកពីប្រទេសចំនួន15នេះអង្គការ NATO ហើយប្រទេសដែលចូលរួមសំយុទ្ធដំណាក់កាលទី8របស់ NATO នេះមានដូចជាប្រទេស Albania, Belgium, Bulgaria, Canada, សាធារណរដ្ឋ Czech, Croatia ដាណឺម៉ាកបារាំងអាឡឺម៉ង់ក្រិចហុងគ្រីអ៊ីតាលីឡាតវីាលីទុយានីហូឡង់ណមេសូដូណាណតវេស្ពូឡូនប៉ូទូហ្គារូម៉ានីស្លូវ៉ាគីអេស្ប៉ាញស៊ុយអែតតូគីចក្រភពអង់គ្លេសនិងសហរដ្ឋអាមេរិកសម្រាប់សហរដ្ឋអាមេរិកបានបញ្ជូននាវាផ្ទុកយន្តហោះ USS Joint WV Bush ដែលនាវានេះមានផ្ទុកយន្តហោះដល់ទៅ70គ្រឿងហើយក្នុងចំណោមយន្តហោះទាំងនោះ មានជនហោកមួយចំនួនត្រូវបើកប្រនបត្តិការក្នុងពេលធ្វើសម្យុទ្ធនោះ NATO បើកធ្វើសម្យុទ្ធនៅពេលនេះដែលត្រូវបានអ្នកវិភាគមើលឃើញថាធ្វើឡើងដើម្បីឆ្លើយតបស្ថានភាពក្តៅគគុកនៅអឺរ៉ុបខាងកើតជាពិសេសសង្គ្រាមដែលរុស្ស៊ីលើកទាត់ឈ្លានពានអ៊ុយក្រែនសម្យុទ្ធនេះសម្ដៅបង្ហាញអនុភាពនៃកម្លាំងយោធារួមគ្នារបស់ NATO ទប់ទល់នឹងអធិពលរបស់រុស្ស៊ី ដែលចង់បង្កសង្គ្រាមនៅអឺរ៉ុបខាងកើតនិងចង់បង្កសង្គ្រាមនៅគ្លេអ៊ែអគ្គលេខាធិការយោធា NATO Jens Stoltenberg បានថ្លែងថាសមយុទ្ធនៅពេលនេះគឺជាការឆ្លើយតបយ៉ាងពិតប្រាកដចំពោះប្រទេសជាសមាជិករបស់អង្គការ NATO ក្នុងការទប់ទល់ការឡាងកម្ដៅនៅអឺរ៉ុបខាងកើតដែលបង្កដោយប្រទេសរុស្ស៊ីលោក Jens Stoltenberg ប្រមានថារុស្ស៊ី ត្រូវដឹងឲ្យច្បាស់អំពីកម្លាំងរួមរបស់ NATO ដែល NATO មាន30ប្រទេសនេះយ៉ាងហោចណាស់មានកងទ័ពសរុបរបស់ខ្លួនជាង1លាននាក់មានកងទ័ពបំរុងប្រមាណជាង2លាននាក់ហើយ NATO មានកត្តាប្រកបកាពីដែនដីតែនអធិបតេយ្យរបស់សមាជិករបស់ខ្លួនដែលស្របនឹងមាត្រា5នៃធម្មនុញ្ញរបស់អង្គការយូទ្យាអឺរ៉ុបមួយនេះហើយប្រឆាំងនឹងខណ្ឌ ចម្ពោះប្រទេសណាដែលឈានពៀនលុកលុយឬក៏វាយប្រហារមកលើសមាជិករបស់ខ្លួននៅពេលដែលក្រុម NATO បើកប្រំបត្តិការធ្វើសមយុទ្ធរបស់ខ្លួនដែលនៅឆ្ងាយពីសមិទ្ធខ្មៅប្រមាណជាង1000គីឡូម៉ែត្រនោះគឺរុស្ស៊ីក៏បើកធ្វើសមយុទ្ធតបជើងតឹករបស់ខ្លួនផងដែរដោយបាញ់គ្រាប់រីស៊ីលទៀតផងនៅសមិទ្ធ Arctic នៃដែនតឹករបស់រុស្ស៊ីរុស្ស៊ីប្រកាសថាការធ្វើសមយុទ្ធរបស់ខ្លួននេះគឺគ្មានពាក់ព័ន្ធនឹងការ ធ្វើសម្យុទ្ធរបស់ក្រុម NATO នោះវិជាសម្យុទ្ធប្រចាំឆ្នាំរបស់ខ្លួនតែប៉ុណ្ណោះប៉ុន្តែ NATO ពរមានថាបើរុស្ស៊ីហ៊ានតែប៉ះឬក៏វាព្រះហាណាមួយមកលឺក្បួននៃការធ្វើសម្យុទ្ធរបស់កងទ័ព NATO គឺ NATO នឹងឆ្លើយតបយ៉ាងលឿនដូចផ្លេកបន្ទូ នេះជាការព្រមានរបស់អគ្គលេខាធិការ NATO Jens Stoltenberg គឺមុនប្រមាណថ្ងៃបំណងនៃការចាប់ផ្ដើមការធ្វើសមយុទ្ធរបស់អង្គការ NATO ហើយការព្រមានបានកើនឡើងម្ដងទៀតនៅពេលដែលទទួលដំណឹងថារុស្ស៊ីក៏ធ្វើសមយុទ្ធនាវាចម្បាំងរបស់ខ្លួនផងដែរនៅសមុទ្រអាតិចហើយព្រមានរុស្ស៊ីមិនអោយធ្វើចលនាតបមកក្បែរខ្លួនធ្វើសមយុទ្ធរបស់អង្គការ NATO នោះទេអ្នកជំនាញយុធា ដាក់ការព្រួយបារម្ភថាប៉ូស៊ីនៃប្រហារទៅលើទឹកដីអ៊ុយក្រែនដោយអាវុធជីវសាស្រ្តអាវុធគីមីឬក៏អាវុធនុយក្លេអ៊ែរប្រភេទធុនស្រាលក៏ដោយដំណង NATO នឹងចូលក្នុងសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនព្រោះអគ្គលេខាធិការ NATO Jens Stoltenberg មានរងនំប្រទេស NATO ធំៗដូចជាលោក Joe Biden ដូចជាចក្រភពអង់គ្លេសបារាំងអាឡាបងហូឡង់អ៊ីតាលី Canada Norway ស្តីបន្ទោសព្រមិររុចស្រាច់ហើយថាបើរុស្ស៊ីប្រព្រឹត្តអាវុធបរិឡាយលោកដូចនេះគឺចាំបាច់ណាតូត្រូវតែចូវពះពន់សង្គ្រាមនៅលើទឹកដី អុយក្រែនតៃចុងក្រួយនេះលោកប្លាឌីមៀពូទីនប្រធានាធិបតីរុស្ស៊ីដែលត្រូវបានពួកប្រចាំប្រទេសដាក់រាស្មីមថាជាមេដឹកនាំផ្ដាច់ការជាងគេនៅលើពិភពលោកនៅដំណាក់កាលចុងក្រួយនេះលោកបានចេញសេចក្តីថ្លែងការណ៍ដោយបានអះអាងថាទោះកលតិសណៈក៏រុស្ស៊ីមិនប្រព្រឹត្តអាវុធនុយក្លេអ៊ែរវាយប្រហារទៅលើទឹកដីអ៊ុយក្រែននោះទេលោកថាមិនចាំបាច់ប្រើអាវុធរហូតដល់ប្រភេទនេះទេ